2ដងហើយ កាន់តែគីឲ្យ បាទ ក្រុមម៉ាកាយបដូរកីឡាករមួយរូប បាទ កំពុងជាងបដូរហើយ បាទ គឺលេខ18ត្រៀមបដូរចូលហើយ បដូរចូលហើយ បាទ ដូរលេខ9ចេញ បាទ 18នេះមានឈ្មោះថាហូជីនហ្វុង ហូជីហ្វុង បដូរកីឡាករដៃគូចាក់ បាទ គឺបាទ កីឡាករលឿងកាហាំងចេញ បាទ free kick ចំណុចនេះ ច័ន្ទវឌ្ឍនាការឬក៏ប្រាក់មនីអាដាម ច័ន្ទវឌ្ឍនាការមួយជើងឆ្វេងប៉ះនឹងមង្គលទីចូលទីទៅហើយ ច័ន្ទវឌ្ឍនាការចូលចូលចូលបានចាំចូលចូលចូល2ទៅ0 គឺត្រឹមនាទីទីបាទ80ទៅហើយ បាទ 82 បាទ ពុំមែន បាទ កីឡាករច័ន្ទវឌ្ឍនាការមកផ្លែតពីរគ្រាប់ទៅទៅចូលទេនេះហើយ រះបរោះរបស់ក្រុមកម្ពុជា ច័ន្ទវឌ្ឍនាការ នាទី79ចុងចូល80ហើយ នេះគឺទីមួយតាទៀតឡូកន្លែងនេះ អូហូ ចាក់ស្លាប់ល្អមែនទែន មកជឿខ្លួនឯង ពីទូរស័ព្ទណា គិតត្រឹមនាទីទី80 បាទ រីករាយមែនទែន រីករាយខ្លាំងមែនទែនសម្រាប់ប្រិយមិត្តគ្រប់គ្រងកម្ពុជា ទាំងនៅតាមចាស់ ទាំងនៅតាមទីអាខាន ទីថាកំពុងតែកក្រើកហើយ